តែណាស់នេះមើលកុំអោយថាយើងវាសឡំជឿយួនណាជឿយួនហ្នឹងពោពេញដោយវីតាមីននិងប្រូតេអ៊ីនតែប្រូតេអ៊ីនខ្ញុំសុំធ្វើពីត្រីហើយនឹងត្រីបងមួយត្រីកែធម្មជាតិណាទិញពីតលេផ្ទះខ្ញុំចាក់តលេតែខ្ញុំផ្ទះនៅតលេសុំដាក់បន្សាយណាតែសាក់ខ្ញុំនេះបាយថ្ងៃត្រង់ណាបងប្អូនបាយថ្ងៃត្រង់ធម្មតាខ្ញុំមិនដាក់ពាក់រូបអញ្ចឹងនៅផ្ទះឯតែរសាតំទិញថ្មីចឹងណាហើយចឹងទៅយើងពាក់ទៅហើយខ្ញុំត្រូវដាក់ចេះឲ្យបងប្អូនមើលស្លោខ្ញុំឆ្ងាញ់ណាស់បងប្អូនអើយខ្ញុំត្រូវចាប់មិនឲ្យស្មើហ្នឹងពីមុនយើងញ៉ាំយើងអត់កំណត់ណាយើងដាក់មួយចានចឹងយើងចេះតែញ៉ាំឲ្យឆ្ងាញ់តែតទៀតឆ្ងាញ់មិនឆ្ងាញ់តតិចក៏តិចពេកច្រើនក៏ច្រើនពេកតែឥឡូវយើងត្រូវការកំណត់ឲ្យកំណត់ហ្នឹងមិនមែនកំណត់ជាក់ស្ដែងនឹងអញ្ចឹងទេឥឡូវហ្នឹងខ្ញុំអត់ទូដោះណាក់ធ្វើដាក់អញ្ចឹងទេដោយសារម៉ែដោះខ្ញុំហ្នឹងអ្នកចុងភៅខ្ញុំគាត់ធ្វើអត់ស្មើដៃទេតែខ្ញុំសឹកចិត្តមកកំណត់ទាំងភ្នែកខ្ញុំនឹងក្រៅវិញគាត់ខ្ញុំដឹងហើយណាអូខេឥឡូវខ្ញុំនឹងចាក់កំណត់ថាញ៉ាំប្រហែលឲ្យគ្រប់មួយពេលខ្ញុំត្រូវញ៉ាំធ្វើម៉េចឲ្យបាន100ក្រាមសម្រាប់ខ្លួនខ្ញុំណាដូចជាថាបើចង់ដឹងថាខ្លួនយើងត្រូវញ៉ាំវីតាមីនប្រូតេអ៊ីនប្រហែលគេឲ្យយកគីឡូរបស់យើងហ្នឹងគុណហ៎គុណនឹង33ហ៎ចឹងណាបើខ្ញុំនិយាយខុសអីកុំនេះខ្ញុំស្ដាប់គេដែរចឹងកុំកែប្រកាន់ល្អយកបើខុសកុំទទួលចឹងណាហើយខ្ញុំមិនដែលបានធ្វើទេខ្ញុំមិនដែលបានធ្វើអាគុណហ្នឹងឯណាតែខ្ញុំដឹងខ្លួនខ្ញុំមានកំប៉ុង100ក្រាមពីព្រោះខ្ញុំអត់ចង់ឲ្យធាត់ពេកហើយក៏ខ្ញុំអត់ចង់ឲ្យស្ទងពេកហើយនេះដោយសារខ្ញុំចូលចិត្តតែឲ្យឈូកច្រើនចឹងខ្ញុំក៏ឲ្យឈូកហើយក៏ឲ្យឈូកលក់នៅចិត្តផ្ទះខ្ញុំហ្នឹងតែផ្ទះខ្ញុំហ្នឹងគេលក់ក៏ឲ្យឈូកជាប្រចាំដោយសារគេទៅដកគឺទៅដកខ្លួនឯងផ្ទាល់ហ្មងណាដកខ្លួនឯងផ្ទាល់ជាប្រចាំនេះហាក់ដូចស្ទើរត្រីចាំទៅចាំមកគាត់ត្រីថែអូខេត្រូវការញ៉ាំត្រីហើយជាសាទឹកវានេះអូយប្រូតេអ៊ីនវីតាមីនល្អណាស់ទឹកសឡហ្នឹងណាទីអីវាពោពេញដល់គ្រឿងអីជីអីចឹងហើយវាមានពងមាន់ភាសាខ្ញុំវាយពងមាន់ចូលក្នុងហ្នឹងហើយចឹងក្នុងនេះល្អសម្រាប់ពងមាន់អូខេឥឡូវមកមើលការតុបតែងរបស់ខ្ញុំអានេះរដងខ្ញុំដាំបាយអានេះអង្គររ៉ៃបេរីខ្ញុំដាំជាមួយនឹងឆ្នាំងទូចរបស់ខ្ញុំ2កំប៉ុងប៉ុន្តែដោយសារខ្ញុំដាំ2កំប៉ុងខ្ញុំដាំតិចពេកព្រោះខ្ញុំដាំសម្រាប់ញ៉ាំតែមក2ពេល2ពេលទេខ្ញុំអត់ចង់ញ៉ាំច្រើនអញ្ចឹងពេលដាំតិចពេកវាហឹងវាដាក់តិចពេកទេវាហឹងណាអញ្ចឹងខ្ញុំក៏ឥឡូវខ្ញុំដូរមកដាំជាមួយនឹងឆ្នាំងធំឆ្នាំងធំណាដាក់លាយនៅបាយសអញ្ចឹងពេលដួសមកវាអត់បាន 100% មកអារ៉ៃបេរីហ្នឹងឯងវាច្រើនដែរចូលបាយសខ្លះហើយតាមតាណាចឹងណាយើងគិតថាវាត្រឹមមកពេលរបស់យើងចឹងអូខេខ្ញុំបញ្ចាំងឲ្យបងប្អូនមើលថាមកពេលរបស់ខ្ញុំនេះមានវាច្រើនពេលខ្លះបងប្អូនអត់ត្រូវការញ៉ាំម្ហូបវាអារម្មណ៍ច្រើនទេញ៉ាំអ្វីដែលបងប្អូនចូលចិត្តប៉ុន្តែធ្វើឲ្យវាត្រឹមត្រូវចាថាឲ្យលក្ខណៈស្តង់ដារបរទេសចឹងណាយើងរៀបដូចបរទេសយើងកុំញ៉ាំដូចវល់ដូចខ្មែរដែលយើងញ៉ាំពីមុនចឹងអញ្ចឹងយើងដឹងចំនួនទេអញ្ចឹងបងប្អូនត្រូវការចាប់ចូលក្នុងចានអញ្ចឹងមកហើយយើងដឹងចំនួនពិតប្រាកដថាយើងត្រូវញ៉ាំប្រូតេអ៊ីនប៉ុន្មានក្រាបប៉ុន្មានហើយនិងវីតាមីនប៉ុន្មានអញ្ចឹងណាអញ្ចឹងបងប្អូនដឹងថាវាគួរញ៉ាំប៉ុណ្ណាប៉ុណ្ណីចឹងណាអញ្ចឹងឥឡូវមកពេលថ្ងៃត្រង់ខ្ញុំញ៉ាំប៉ុណ្ណឹងអូខេតោះយើងទៅញ៉ាំទាំងអស់គ្នាអូខេខ្ញុំសូមថតរូប